Em bé chưa dẫn trái mây sáng giá សួស្តីអ្នកគ្នាខ្ញុំហេងទីទីតាំងឲ្យខ្ញុំកំពុងអង្គុយនេះគឺនៅក្នុងបរិវេណសាកលវិទ្យាល័យមហាសាស្ត្រកម្មប្រទេសថៃនិយាយទៅនេះគឺជាវីដេអូដែលខ្ញុំនឹងមានការរៀនជាប្រយោគភាសាថៃប្រចាំថ្ងៃគោលបំណងដែលខ្ញុំបង្កើតវីដេអូនេះឡើងគឺក្នុងគោលបំណងមានចង់បង្រៀនទៅដល់ក្មួយស្រីរបស់ខ្ញុំដែលគាត់បានស្នើសុំខ្ញុំហ្នឹងឲ្យបង្កើតជាវីដេអូ tutorial ក្នុងការប្រើប្រាស់ប្រយោគខ្លះៗប្រចាំថ្ងៃនៅក្នុងប្រទេសថៃអូខេអញ្ចឹងយើងចាប់ផ្ដើមតែម្ដងទៅប្រយោគដែលខ្ញុំរៀបចំមកថ្ងៃនេះមាន3ប្រយោគទី1គឺជាប្រយោគដែលនិយាយរាក់ទាក់នៅពេល YouTube នេះដំបូងគឺជាពាក្យថាសวัสดีครับសวัสดีค่ะសូមបញ្ជាក់បងដែរថានៅក្នុងប្រទេសថៃហ្នឹងគឺមានការប្រើប្រាស់ពាក្យគឺគេមានភ្ជាប់ជាមួយនឹងពាក្យខាងក្រោយពាក្យខាងក្រោយដែលយើងដែលប្រើជាទូទៅនៅក្នុងប្រទេសថៃគឺមានពាក្យក្រាប់ហើយនិងខាពាក្យហ្នឹងគឺជាការធ្វើឲ្យអ្នកដែលនិយាយហ្នឹងមានជីវធម៌ក្នុងការប្រើប្រាស់ភាសាហើយពាក្យថាក្រាប់គឺប្រើជាមួយមនុស្សប្រុសហើយពាក្យថាខាហើយពាក្យថាខាគឺប្រើជាមួយមនុស្សស្រីហើយប្រយោគដែលខ្ញុំបានលើកឡើងមកនេះមានពាក្យសวัสดีបូកនឹងខាប់ហើយនឹងខាអញ្ចឹងនៅពេលយើងជួបនេះយើងជួបធ្វើម៉េចយើងនិយាយថាសวัสดีครับឬក៏សวัสดีค่ะដែលប្រើជាភាសាខ្មែរយើងថាសួស្តីបាទសួស្តីចាស់ឬក៏ជាមួយមិត្តភក្តិនិយាយទៅដូចខ្លីបើសិនជាយើងនិយាយជាភាសាអង់គ្លេសគឺ hello នឹងតែម្ដងអូខេអញ្ចឹងខ្ញុំសូមបន្តទៅប្រយោគទី2ដែលជាប្រយោគសំណួរដែលខ្ញុំលើកមកនេះគឺពាក្យថាសប្បាយดีไหมសប្បាយดีไหมពាក្យថាសប្បាយดีไหมនេះវាយើងប្រែជាភាសាខ្មែរយើងប្រែថាសុខសប្បាយជាទេសុខសប្បាយជាទេយើងទាំងអស់គ្នាឃើញហើយពាក្យថាសបាយនេះបូកនឹងម៉ៃពាក្យថាម៉ៃហ្នឹងគឺនិយាយទៅខ្លីគឺដូចវត្តចឹងដូចពាក្យថាវត្តជាភាសាអង់គ្លេសចឹងគឺជាប្រយោគគឺជាពាក្យដែលធ្វើជាសំណួរសបាយនេះហ្នឹងគឺយើងបូកដោយជាទូទៅគឺថាសុខសប្បាយអីចឹងណាប៉ុន្តែដល់ពេលយើងដាក់ម៉ៃពឹបវាឆ្លៃជាតើអ្នកសុខសប្បាយជាទេដែលអានជាភាសាថៃគឺថាសប្បាយดีไหมហើយក្នុងការឆ្លើយតបគឺមាន2ដែរព្រោះយើងមាន2ប្រភេទយើងអាចឆ្លើយថាភូមិសប្បាយดีครับភូមិសប្បាយดีครับដែលពាក្យភូមិហ្នឹងគឺជាពាក្យដែលបង្ហាញពីភេទប្រុសដែលបកជាភាសាខ្មែរថាខ្ញុំភូមិសប្បាយดีครับមានន័យថាបាទខ្ញុំសុខសប្បាយជាទេហើយពាក្យថាសម្រាប់ប្រើជាមួយមនុស្សស្រីក្នុងការឆ្លើយតើអ្នកសុខសប្បាយជាទេហ្នឹងយើងអាចប្រើឆាន់សប្បាយดีค่ะឆាន់សប្បាយดีค่ะឆាន់សប្បាយดีค่ะហ្នឹងពាក្យថាឆាន់មួយម៉ាត់គឺយើងអាចបកថាចាស់ខ្ញុំចាស់ដល់ពេលឆាន់សប្បាយดีค่ะចាស់ខ្ញុំសុខសប្បាយជាទេជាពាក្យដែលសម្ភារព្រោះអីមានពាក្យខាងក្រោយមានពាក្យខាត់ហើយនឹងខាត់អូខេលឿនពេកអត់អូខេអញ្ចឹងយើងសូមចូលទៅប្រយោគទី3ដែលខ្ញុំបានរៀបចំនេះគឺមានពាក្យជឿកាន់ណាហើយនឹងពាក្យនេះគឺជឿកាន់ខាត់ហើយនឹងជឿកាន់ខាត់ពាក្យថាជឿកាន់ណាហ្នឹងនិយាយតែខ្លីយើងអាចបកថាលាសង្ហើយអីអញ្ចឹងណាបាយប៉ុន្តែប្រយោគជើកាន់ហ្នឹងគឺគេប្រើតែលក្ខណៈថាយើងជាមួយមិត្តភក្តិអីអញ្ចឹងយើងអាចប្រើបានតែជាមួយគ្រូដែលជាមួយនឹងមនុស្សដែលមានឋានៈខ្ពស់ជាងយើងប្រើទៅមានលក្ខណៈថាដូចជាមិនសុភាពលក្ខណៈឆ្លើយអីអញ្ចឹងណាហើយខ្ញុំសូមបញ្ជាក់ថាពាក្យថាជើកាន់ហ្នឹងជើកាន់ណាស់ហ្នឹង
cứ nắng dương bị thấy nó được mai chứ mà tại sao nó chẳng nó rồi thành một phần dương dễ chuyện bởi dương một bài chuyện chơi nó từ trai tha chuột đập chuyện căng á nỉa cái bởi dương bộ chụp này biết ha chưa căng nó chụp nỉa phần tay dương mà chẳng prai nhảy dương còn này từng trăm tha chưa căng nó dương ai gì bạn ha chưa chụp điệp lia sầm hao em chẳng á chưa căng á vì miếng piện xây thiết không ca được gì không ca lịch lia cái này nè phần tay nhưng xong lớp piện chưa căng nhưng mà mũi hay nó piện mũi cái này dương pra trên lẹt này lời ca đá cứ miếng piệnสเปียกคือยังอาจปราเปียสวัสดีครับสวัสดีค่ะคือยังอาจบอกบานแต่ยังสวดได้หายดงจุ่มดิบเลียยังครั้งแต่ทรงประดามท่ายังคุณครับในยิงพิซซ่าไทยยังไปเป็นสุเปียกสุจีบวันนั่นคือปราเปียกรับอันนั้นค่าที่กล่าวจริงเลยโอเคบาสันจินเรียนสนาสมชีวิตโยกไอ้อาจสนาสมของบ้านอาคุณสำหรับการเมื่อวิดีโอทูตเรียลมือนี้ให้ยมโกสมอภัยตัวได้จมตัวสกบองวิชาไทยเฉลยเฉลี่ยเด็กโกมาเปียกสิงเซ่ตามประเทศยมกลุ่มนองแต่มวยเด็กยมทมยังเกี่ยวกับการประกาศวิดีโอนี้คือต้องไปบทเรียนดอมวยสไลด์ยมนะจังถึงเมียนได้บาสันจินเมียนการปนเอสันการเชิงสไลด์ไอ้เขาชิโก้คงประกันเพราะว่ายมโกมันเซลล์จีบกายมันได้วิชาไทยมั้งระบบnhóm bàn tay nhóm kết thaสำหรับมูทานครึกnhóm ai đòi chia cho người đăng đò mua sợi bọc nhóm chất bàn thì nhóm sợi chặt tha nên vào cả video này là bắt con chụp lia chụp lên nơi video